គុណម៉ែតាំងតែគួរចាប់ផ្ដើមត្រំពោពោះផើមត្រំលំបាកដេកដើរដូចរោគតាមអិតស្រាតម្រាំកូនចាកចេញពីផ្ទៃពេលឆ្លងទន្លេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងព្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមមីនឹកភ័យក្រែងកូនសូនសង្ខារលុះកូនបានកើតជាទារកម៉ែថើបជញ្ជក់សពកាយាបីបំថ្នាក់ថ្នមពេញហត្ថាមេត្តាប្រែឈាមជាទឹកដោះនៅពេលកូនឈឺម៉ែរក្សាបីផ្ទប់អរាដោយចិត្តស្មោះកូនឈឺម៉ែភ័យមុខស្លាំងអស់មិនសម្រានសោះវាស់វាស់ព្រឹកនៅពេលកូនជាម៉ែសបាយចិត្តម៉ែមិនណាយមានតែនឹកឃ្លាតឆ្ងាយបន្តិចចិត្តវវឹករលឹករកកូនវិលវិញភ្លាមអង្គុយកកិលក្រោកឈួរដើរទៅតាមដំណើរម៉ែព្យាយាមខំបង្ហាត់កូនដោយមិនទៀមក្នុងនាមជាគ្រូឧត្តមក្រៃជុះនោមហូបចុកស្លៀកដណ្ដប់ចំណេះចេះសពប្រចាំថ្ងៃសម្ដីភាសាមាយាទថ្លៃកូនកុំសង្ស័យក្រែងឥតគ្រូកូនចេះមួយមុខម៉ែអម្ដងអួតប្រាប់អ្នកផងមិនចាំយូរម៉ែនឿយយ៉ាងណាមិនគិតគូបន្ធូរកង្វល់ដោយថ្ពាល់កូនកូនធំបន្តិចបែបរៀងរឹងកូនខ្លះទៅតឹងអាងជីដូនម៉ែខឹងអន់ចិត្តមុខស្រពោនវាយកូនរួចគិតអាណិតក្រោយកូនល្អម៉ែសុកក្រៃកន្លងបានដូចម៉ែផ្សងសូមអំណោយដូចបានកែវទឹកទេវតាឲ្យឬដូចបានសោយសុកសួគាពេលកូនបានសុកម៉ែសុកផងពេលកូនមានម៉ងម៉ែពុំជាកូនក្រលំបាកម៉ែរងាគ្រប់គ្រាម៉ែគិតកូនស្រីប្រុសកូនខូចអាក្រក់ក្នុងភូមិឃុំគេគុំគេស្អប់សពសាយសោះម៉ែដឹងប្រកាសថាកូនខុសតែម៉ែសន្តោសប្រុសប្រណីម៉ែគឺជាព្រះរបស់កូនជាក្បូនជីវិតមនុស្សប្រុសស្រីម៉ែមានគុណធ្ងន់ហួសពោលស្ដីគ្មានអ្វីជំនួសម៉ែបានឡើយម៉ែគឺជាព្រះក្នុងផ្ទះ